សិភើស្ដីពីកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងព័ត៌មានក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងជំងឺ COVID-19 បានគ្រោងរៀបចំចងក្រងឡើងដោយគណៈកម្មការបោះពុម្ពសិភើក្រសួងព័ត៌មានដោយបានជួបប្រជុំពិភាក្សាគ្នានៅព្រឹកថ្ងៃទី18ខែឧសភាឆ្នាំ2021ក្រោមវត្តមានអញ្ជើញជាតបតីភិបអាយដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានតាមការបញ្ជាក់របស់ឯកឧត្តមឆៃសុផលអនុរដ្ឋលេខាធិការក្រសួងព័ត៌មាននិងជាអ្នកនិពន្ធសៀវភៅបែបប្រវត្តិសាស្ត្រនានាជាច្រើនហើយក៏ជាអ្នកទទួលរៀបចំតាក់តែងសៀវភៅស្ដីពីការប្រយុទ្ធជំងឺ COVID-19 បានលើកឡើងថាសៀវភៅថ្មីនេះគឺធ្វើឡើងក្នុងន័យបង្ហាញពីសកម្មភាពការងាររបស់ក្រសួងព័ត៌មានក្នុងការចូលរួមប្រយុទ្ធប្រឆាំងការឆ្លងរាលដាលនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាដោយបានបង្ហាញពីសកម្មភាពឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធរួមជាមួយថ្នាក់ដឹកនាំក៏ដូចជាការរួមគ្នាពីអគ្គនាយកដ្ឋានទាំង5មន្ត្រីរាជការក្រសួងព័ត៌មានក្រមការងារអេបក្រសួងសហភាពសហព័ន្ធយុវជនកម្ពុជាវិស័យព័ត៌មានសមាគមនារីក្រសួងព័ត៌មានព្រមទាំងបណ្ដាមន្ត្រីព័ត៌មានរាជធានីខេត្តឯកឧត្តមខៀវកញ្ញរិទ្ធបានបញ្ជាក់ថាសៀវភៅនេះគឺទុកជាឯកសារប្រវត្តិសាស្ត្រថ្មីមួយរបស់ប្រទេសកម្ពុជាក្នុងការប្រយុទ្ធប្រឆាំងជំងឺ COVID-19 របស់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាការចូលរួមរបស់ក្រសួងព័ត៌មានតាមរយៈការផ្សាយព័ត៌មានពិតហើយរួមគ្នាប្រយុទ្ធប្រឆាំងព័ត៌មានក្លែងក្លាយដែលមានក្រុមបំពុលតែងតែបំផុសព័ត៌មានប្រឌិតរឿងនានាជាច្រើនចាប់តាំងពីមានការផ្ទុះឡើងនៅជំងឺ COVID ចូលមកក្នុងប្រទេសកម្ពុជាពីដំបូងរហូតមកដល់ពេលបច្ចុប្បន្ននេះសិភៅនេះដែរក៏បង្ហាញពីយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនដល់ប្រជាពលរដ្ឋទូបីក្រុមបំពុលសង្គមបានបំផុសកុំឲ្យប្រជាជនទៅចាក់ក៏ដោយហើយក្រោយមកទៀតបានចោទរដ្ឋាភិបាលថាមិនចាក់វ៉ាក់សាំងឲ្យប្រជាជនដែលបញ្ហាទាំងអស់នេះត្រូវបានចងក្រងទុកក្នុងសិភៅនេះដែរទន្ទឹមនេះក៏បានសិក្សាស្រាវជ្រាវពីការចំណាយថវិការបស់រដ្ឋាភិបាលក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំង COVID ការផ្ដល់ជាស្បៀងអាហារនិងថវិកាដល់ប្រជាជនដែលរងផលប៉ះពាល់ដោយសារ COVID រួមទាំងការចូលរួមជួយពីសប្បុរសជននិងមន្ត្រីរាជការផងដែរតាកតងទៅខ្លឹមសារសំខាន់នៃសៀវភៅស្ដីពីការប្រយុទ្ធប្រឆាំងជំងឺ COVID-19 នេះឯកឧត្តមឆៃសុផលបានធ្វើការបញ្ជាក់បន្ថែមថាថ្ងៃនេះក្រមអធិបតីភាពរបស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងពលរដ្ឋមានគឺយើងបានពិសារនេះតាកតិនទៅនឹងការបោះពុម្ពសៀវភៅដែលមានចំណងជើងក្រសួងពលរដ្ឋមាននិងការប្រយុទ្ធនឹងជំងឺ COVID-19 បានថានៅក្នុងកំណត់ត្រានេះគឺយើងបានជជែកគ្នាហើយយើងផ្ដោតទៅលើសកម្មភាពរបស់ក្រសួងព័ត៌មានទាំងទីស្តីការគណៈរដ្ឋមន្ត្រីអស់សំទោសទីស្តីការក្រសួងក៏ដូចជាអគ្គនាយកដ្ឋានទាំង5និងអង្គភាពចំណុះផ្សេងទៀតរួមទាំងមន្ទីរព័ត៌មានរាជធានីខេត្តទាំង25ដែលនិយាយពាក់ព័ន្ធតែនឹងសកម្មភាពការប្រយុទ្ធប្រឆាំងនឹងការរីករាលដាលជំងឺ COVID-19 ហើយនៅក្នុងនោះគឺយើងក៏បានផ្ដោតលើកិច្ចការច្រើនណាស់របស់ក្រសួងព័ត៌មានដែលក្នុងនោះគឺបានចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលជាពិសេសនៅក្នុងការងារផ្សព្វផ្សាយហើយនឹងការទប់ស្កាត់នៅដំណឹងខ្លាំងខ្លាយដំណឹងបំពុលសង្គមដែលធ្វើឲ្យមានការយល់ច្រឡំអីជាដើមតាក់ទិនទៅនឹងជំងឺ COVID-19 តាំងពីដំបូងឧទាហរណ៍ថាគ្រាន់តែជំងឺនឹងកើតផ្ទុះដំបូងមានអ្នកខ្លះដួលស្លាប់អីចឹងណាធ្វើឲ្យប្រជាពលរដ្ឋយើងមានការយល់ច្រឡំហើយតាក់ទិនទៅនឹងការចាក់វ៉ាក់សាំងថាការចាក់វ៉ាក់សាំងនឹងធ្វើឲ្យមនុស្សស្លាប់អីចឹងណានេះសុទ្ធតែជាព័ត៌មានបំពុលហើយដែលជាកិច្ចការងារមួយដ៏សំខាន់របស់ក្រសួងព័ត៌មានជាពិសេសគឺវត្ថុជាតិកម្ពុជាទូរទស្សន៍ជាតិកម្ពុជាអាកាពេនិងនាយកដ្ឋានក៏ដូចជាអេបរបស់ក្រសួងព័ត៌មានដើរតួនាទីសំខាន់ដែលជាសេនាធិការរបស់រដ្ឋក្នុងការផ្សព្វផ្សាយព័ត៌មានជូនមហាជនដើម្បីកុំឲ្យគាត់យល់ច្រឡំអំពីព័ត៌មានខ្លាំងបន្លំឬក៏ព័ត៌មានបំពុលសង្គមទាំងនោះបាទតាមការពិសារអំបញ្ញមិញគឺសិភៅគឺជាបន្ទុករបស់ក្រសួងព័ត៌មានជាអ្នកបោះពុំហើយតាមប្រសាសន៍របស់ឯកឧត្តមគឺអាចនឹងបោះពុំនៅចុងខែនៅខែក្រោយដោយសារតែឲ្យមានយោបល់មួយចំនួនទៀតធ្វើបច្ចុប្បន្នភាពជាពិសេសអគ្គនាយកកឋានទាំង5ពិសេសគឺវត្ថុជាតិអាកាពេហើយនឹងអាប់រួមនឹងទូតជាតិកម្ពុជាដើម្បីគាត់ធ្វើបច្ចុប្បន្នភាពពីសកម្មភាពរបស់គាត់ដើម្បី
ដាក់បញ្ចូលទៅក្នុងសកម្មភាពដែលរបស់ក្រសួងព័ត៌មានដែលជាសកម្មភាពប្រវត្តិសាស្ត្រតាក់ទិននឹងជំងឺកូវីដ19នៅក្នុងឱកាសនៃកិច្ចប្រជុំគណៈកម្មការបោះពុំសិភៅនេះដែរក៏មានប្រជុំពិភាក្សាគ្នាស្ដីពីគម្រោងរៀបចំបោះពុំសិភៅកំណាបដែលបានតែងនិពន្ធតាំងពីកំឡុងឆ្នាំ1980រហូតដល់ឆ្នាំ1983បានចុះផ្សាយនៅក្នុងកាសែតកម្ពុជាកាលពីសម័យកាលនោះត្រូវបានឯកឧត្តមឃ្យូណាវីទីប្រឹក្សាក្រសួងព័ត៌មាននិងជាអតីតអ្នកកាសែតកម្ពុជាបានប្រមូលទុកចងក្រងមកដល់បច្ចុប្បន្នមានចំនួន98កំណាបមានលក្ខណៈជាការអប់រំការបំផុសឲ្យប្រជាជនចូលរួមបង្កបង្កើនផលនិងការការពារប្រទេសក្នុងដំណាក់កាលនោះកំណាបទាំងអស់នេះជាស្នាដៃរបស់អ្នកកាសែតកម្ពុជាកាលពីសម័យនោះដែលមកដល់ពេលនេះអ្នកខ្លះបានស្លាប់និងបាត់ខ្លួនទៅហើយសល់តែមួយចំនួនបានរស់មកដល់សម័យនេះដូច្នេះការដែលរៀបចំចងក្រងបោះពុំសិភៅនេះឡើងទុកជាអនុស្សាវរីយ៍នឹងការចងចាំរបស់បណ្ដាយុទ្ធមិត្តក្នុងសមរភូមិសតិអារម្មណ៍ហើយជាការរំលឹកពីតថភាពសង្គមតាំងពីសម័យនោះផងដែរកិច្ចប្រជុំគណៈកម្មការបោះពុំសិភៅនេះដែរក៏ពិភាក្សាគ្នាក្នុងការពន្លឿនដំណើរការរៀបចំចងក្រងបោះពុំសិភៅកម្ពុជា2021 Cambodia 2021មានចំនួនប្រហែល110ទំព័រដែលបានផ្ដោតសំខាន់លើរូបភាពអ្នកអត្ថបទខ្លីដើម្បីបង្ហាញរូបភាពដែលមានភាពតាក់ទាញហើយខ្លឹមសារសំខាន់ផ្ដោតលើទិដ្ឋភាពសំខាន់សំខាន់ប្រទេសកម្ពុជាបង្ហាញពីកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ការពិនិត្យតាមច្រកព្រំដែនការចាក់វ៉ាក់សាំងការពារ COVID-19 ការពិនិត្យជនបរទេសរោគមេរោគ COVID ការអនុញ្ញាតឲ្យនាវាទេសចរខ្នាតអន្តរជាតិ Westerdam ដែលមានផ្ទុកអ្នកដំណើរប្រមាណជាង 1,400 នាក់ដែលប្រឈមនឹងគ្រោះកាចនៃជំងឺ COVID-19 ចូលចតនៅក្រុងព្រះសីហនុកាលពីខែកុម្ភៈឆ្នាំ2020កន្លងមកនេះសៀវភៅនេះបោះពុម្ពជាលក្ខណៈខ្នាតតូចមានគុណភាពច្បាស់ល្អមានជាភាសាខ្មែរនិងបន្តបន្ទាប់ជាភាសាអង់គ្លេសបារាំងនិងភាសាចិន។